ជនជាតិដើមពូណងខេត្តមណ្ឌលគិរីអះអាងមកថាពួកគេ7ភូមិមាន800គ្រួសារបារម្ភពីវិបត្តិគ្រួសារតចំនួនបើដីទំហំ 75,000 ហិកតាត្រូវបានរឹបអូសមែននោះខណៈជាង10ថ្ងៃទៅនេះកម្លាំងចម្រុះខេត្តបានដាក់ពង្រាយកម្លាំងមិនឲ្យពួកគេបានចូលទៅអាស្រ័យផលលើដីចម្ការបានជុំវិញបញ្ហានេះតំណាងជនជាតិដើមចាត់ទុកវិធានរារាំងនេះថាគឺជាការយាយីគំរាមកំហែងដល់ជីវភាពជនជាតិដើម800គ្រួសារនៅឃុំប៊ូស្រាលើដីទំហំ 75,000 ហិកតាគណៈការតវ៉ាជំរុញឲ្យចុះបញ្ជីសមូហភាពរបស់ពួកគេត្រូវបានផ្អឹបទុកតំណាងជនជាតិដើមភាគតិចពូណងអ្នកស្រីភ្លឹកភិរមបាននិយាយនៅថ្ងៃទី12ខែសីហានេះថាជុំវិញបញ្ហាប្រឈមខាងជីវភាពនេះអាជ្ញាធរពាក់ព័ន្ធមិនត្រឹមតែមិនបានដោះស្រាយឲ្យពួកគាត់ទេថែមទាំងលៀបពណ៌និងចោតប្រកាន់ពួកគាត់តាមរូបភាពផ្សេងៗទៀតផងខណៈពួកគាត់តវ៉ាជំរុញឲ្យពន្យារដំណោះស្រាយដើម្បីតែបញ្ហាក្រពះប៉ុណ្ណោះអញ្ញាធម៌អស់លៀបពណ៌ថាពួកយើងប្រឆាំងថាពួកយើងពួកក្រុមស្អីណានេះអាពាក្យទាំងអស់ហ្នឹងហើយធ្វើឲ្យយើងបែកបាក់សាមគ្គីធ្វើឲ្យយើងភ័យខ្លាចអញ្ចឹងជាងទីព្រះតាមួយចំនួនដែលពួកគាត់អត់ចេះច្បាស់អត់យល់អត់ចេះភាសាខ្មែរអត់ដឹងទៀតពួកគាត់ខ្លាចយ៉ាងអាណារឿងហ្នឹងណាប្រហាប្រហែលគ្នានេះដែរជនជាតិដើមភាគតិចពូណងម្នាក់ទៀតគឺលោកប្លង់ឡេបានសម្ដែងការខកចិត្តថារាល់សំណើដែលពួកគាត់ដាក់ទៅអាជ្ញាធរពាក់ព័ន្ធគឺត្រូវបានផ្អឹបទុកចោលដែលថាជនជាតិដើមហាក់មិនទទួលបានការយកចិត្តទុកដាក់ដោយការលើកឡើងរបស់មេដឹកនាំនោះទេនិយាយត្រង់ទៅអាជ្ញាធរដូចជាអត់មានយកចិត្តទុកដាក់នឹងជាប្រវត្តិទេអ្វីដែលជាប្រវត្តិសំណើអ្វីដែលជាប្រវត្តិទៀមទាចឹងអាជ្ញាធរដូចអត់មានយកចិត្តទុកដាក់ទេហើយដូចគាត់ធ្វើជាមិនដឹងមិនលើគាត់ចេះតែពាពេលអញ្ចឹងប្រជាប្រដ្ឋយើងក៏មិនសុខចិត្តដែរដោយសារអ្វីដែលអាជ្ញាធរបានសន្យាជាមួយយើងហើយតែអាជ្ញាធរបានធ្វើតាមអ្វីគាត់បានសន្យាទេតាមលិខិតមួយរបស់នាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតក្នុងឱកាសអបអរសាទរទិវាអន្តរជាតិជនជាតិដើមភាគតិចពិភពលោកលើកទី30និងលើកទី20នៅកម្ពុជាកាលពីថ្ងៃទី9ខែសីហាឆ្នាំ2024បានជំរុញឲ្យក្រសួងនានាយកចិត្តទុកដាក់ជនជាតិដើមភាគតិចតាមច្បាប់ដែលមានចែងនិងត្រូវបង្កើតតំបន់ទាំងនោះទៅជាតំបន់គំរូដើម្បីលើកកម្ពស់ជនជាតិដើមភាគតិចសហស្ថាបនិកគណៈបកកាយទម្រង់កម្ពុជាលោកអ៊ូច័ន្ទរតនិយាយថាបញ្ហាដែលជនជាតិដើមបានលើកឡើងហាក់មិនស៊ីគ្នាទៅនឹងសន្ធិសញ្ញាផ្សេងៗដែលកម្ពុជាផ្ដល់សច្ចាប័នជាមួយអង្គការសហប្រជាជាតិក៏ដូចជាមានចែងក្នុងរដ្ឋធម្មនុញ្ញកម្ពុជាលោកជំរុញឲ្យអាជ្ញាធរពាក់ព័ន្ធក៏ដូចជារដ្ឋាភិបាលពិនិត្យឡើងវិញដើម្បីបញ្ជាក់ថារដ្ឋាភិបាលយកច្បាប់ជាធំក្នុងការដឹកនាំប្រទេសជាទូទៅឃើញថាមានការរំលោភមានការបំពានទៅលើដីធ្លីក្តីទៅលើសិទ្ធិជនជាតិភាគតិចទាំងច្រើនមិនស្របទៅនឹងដែនសន្ធិសញ្ញាផ្សេងៗឬក៏កតិកាសញ្ញាផ្សេងៗរបស់អង្គការសហជីវិតដែលប្រតិរដ្ឋាភិបាលបានចំណែកអ្នកប្រឹក្សាយោបល់ផ្នែកអភិវឌ្ឍផ្នែកគណិតនិងការស្រាវជ្រាវលោកសេកសុជាតិនិយាយថាការអនុវត្តច្បាប់ខ្វះតម្លាភាពវានឹងបង្កហានិភ័យដល់សង្គមតាមរយៈរលកតវ៉ាទ្រង់ទ្រាយធំនាពេលអនាគតដែលមេដឹកនាំមិនត្រូវមើលរំលងពីបញ្ហានេះពិបាលគួរតែពិចារណាហើយអប់រំនិងដាស់តឿនឲ្យមន្ត្រីរដ្ឋបាលថ្នាក់ក្រោមជាតិធ្វើយ៉ាងម៉េចក៏ដោយយកចិត្តទុកដាក់ដោះស្រាយបញ្ហារបស់ប្រជាពលរដ្ឋដោយស្មារតីគ្នាបើមិនអាចដោះស្រាយដោយស្មារតីគ្នាទេមានន័យថាការតវ៉ាទ្រង់ទ្រាយឬក៏ការវាយតម្លៃពីសហគមន៍ជាតិនិងអន្តរជាតិដែលធ្វើការទៅលើផ្នែកទាំងអស់ហ្នឹងនឹងគ្រប់គ្រងទៅដល់ជនដែលងាយរងគ្រោះជាជាងការដែលមកលើកទឹកចិត្តឬក៏គ្រប់គ្រងចំពោះអ្នកដែលអនុវត្តច្បាប់រឹតបន្តឹងទៅលើអ្នកដទៃនឹងបាទ
វាឌីមិនអាចសុំការបំភ្លឺពីអ្នកនាំពាក្យរដ្ឋបាលខេត្តមណ្ឌលគិរីលោកជាក់មេងហៀងបាននៅឡើយទេនៅថ្ងៃនេះដោយទូរស័ព្ទចូលគ្មានអ្នកទទួលប៉ុន្តែកន្លងទៅនាយករដ្ឋមន្ត្រីកម្ពុជាលោកហ៊ុនម៉ាណែតធ្លាប់បានបដិញ្ញាចិត្តធ្វើកំណែទម្រង់បញ្ហាដែលបានបន្សល់ពីឪពុកក្នុងរដ្ឋាភិបាលចាស់ដោយបានបង្កើនអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការដោយថាជាការផ្តល់សេវាគៀកនិងប្រជាពលរដ្ឋដើម្បីទម្លុះទម្លាយវិវាទរ៉ាំរ៉ៃនៅក្នុងសហគមន៍អញ្ចឹងការរៀបចំអាជ្ញាធរជាតិដោះស្រាយវិវាទក្រៅប្រព័ន្ធតុលាការនេះបានផលស្អីជូនដល់ប្រជាពលរដ្ឋទី1គឺបង្ខិតសេវាដោះស្រាយវិវាទដែលមានភាពងាយស្រួលឆាប់រហ័សប្រសិទ្ធភាពខ្ពស់ឲ្យកាន់តែទៅជិតប្រជាពលរដ្ឋនៅមូលដ្ឋានជួយកាត់បន្ថយចំណាយពេលវេលាក្នុងការដោះស្រាយមិនទុកឲ្យទំនាស់រ៉ាំរ៉ៃនាយកចាត់ការទូតទៅនៃអង្គការសិទ្ធិមនុស្សលីកាដូលោកអំសំអាតលើកឡើងថារដ្ឋាភិបាលគួរពន្យល់ដោះស្រាយបញ្ហានេះប្រកបដោយដំណាលភាពតបតាមគោលការណ៍សិទ្ធិមនុស្សស្មារតីរដ្ឋធម្មនុញ្ញដើម្បីធានាសិទ្ធិជនជាតិដើមដែលត្រូវបានគោរពនឹងការពារហើយដែលអង្គការសង្គមស៊ីវិលយើងចង់ឃើញនេះយើងចង់ឃើញថាការដោះស្រាយនិងការដល់អតិភិបនៃការយកចិត្តទុកដាក់សម្រាប់បងប្អូនជនជាតិភាគតិចវាជារឿងចាំបាច់មិនមែនតែត្រឹមតែទ្រឹស្ដីទេបាទយោងតាមសេចក្តីប្រកាសរបស់អង្គការសហប្រជាជាតិស្ដីពីសិទ្ធិជនជាតិដើមមាត្រា10ចែងថាជនជាតិដើមមិនត្រូវបានគេបណ្ដេញដោយបង្ខំចេញពីដីឬដែនដីរបស់ខ្លួនឡើយមាត្រា11ចែងថាជនជាតិដើមមានសិទ្ធិប្រតិបត្តិនិងធ្វើឲ្យរស់ឡើងវិញនៅប្រពៃណីទំនៀមទម្លាប់ជាវប្បធម៌របស់ខ្លួនសិទ្ធិនេះរួមមានទាំងសិទ្ធិក្នុងការថែរក្សាការពារនិងអភិវឌ្ឍអ្វីដែលបង្ហាញពីអត្តសញ្ញាណវប្បធម៌របស់ខ្លួនដែលមានពីអតីតកាលបច្ចុប្បន្នអនាគតដូចជាតំបន់បុរាណវិជានិងកន្លែងប្រវត្តិសាស្ត្របុរាណវត្ថុពិធីបុណ្យបច្ចេកវិទ្យានិងសិល្បៈទស្សនីយភាពនិងការសម្ដែងសិល្បៈនិងអក្សរសាស្ត្រកាលពីព្រឹកថ្ងៃទី2ខែសីហាឆ្នាំ2024ជនជាតិដើមភាគតិចពូណងនៅឃុំប៊ូស្រាស្រុកពេជ្រដាខេត្តមណ្ឌលគិរីរាប់រយនាក់បានប្រមូលផ្ដុំគ្នាតវ៉ានៅរដ្ឋបាលស្រុកដើម្បីឲ្យពន្យារដំណោះស្រាយនិងប្រគល់ដីនិងស្នើសុំចុះបញ្ជីដីកម្មសិទ្ធិសមូហភាពដើម្បីបញ្ចប់នីតិវិធីច្បាប់សម្រាប់ពួកគេពួកគេអះអាងថាការអូសបន្លាយរកដំណោះស្រាយពីអាជ្ញាធរគឺជាការរើសអើងធ្វើបាបពលរដ្ឋរបស់ខ្លួនឯងដោយថាជនជាតិដើមគឺមានសិទ្ធិដូចពលរដ្ឋកម្ពុជាដែលត្រូវការរស់ដែរខេត្តមណ្ឌលគិរីជាខេត្តមួយក្នុងចំណោមខេត្ត3ទៀតរបស់កម្ពុជាដែលត្រូវបានរដ្ឋាភិបាលប្រកាសដាក់ក្នុងតំបន់អភិវឌ្ឍត្រីកោណរួមគ្នាតាមបណ្ដោយព្រំដែនជាមួយប្រទេសវៀតណាមនិងឡាវដែលចាប់ពីពេលនោះមកក្រុមគ្រួសារអ្នកមានអំណាចបានសម្រុកមកច្បាមយកដីនៅតំបន់នោះធ្វើឲ្យមានការរំលោភបំពានដីធ្លីកើនឡើងលើជនជាតិដើមភាគតិចអំឡុងឆ្នាំ2023ជនជាតិដើមភាគតិចពូណងនៅខេត្តមណ្ឌលគិរីប្រមាណ200នាក់មកពីភូមិពូលេះនិងភូមិពូត្រែងឃុំដាក់ដាំស្រុកអូរៀងខេត្តមណ្ឌលគិរីធ្លាប់បានប្រមូលផ្ដុំគ្នាតវ៉ានៅសាលាឃុំដោយចោទថាអាជ្ញាធរបានខុបខិតគ្នាធ្វើបានរំលោភយកដីពួកគេទំហំ500ហិកតាប៉ុន្តែបើតាមអនុក្រឹត្យចុះថ្ងៃទី24ខែមីនាឆ្នាំ2022លោកហ៊ុនសែនបានចេញអនុក្រឹត្យកាត់ដីតំបន់នោះទំហំ255ហិកតាទៅឲ្យបុគ្គលឈ្មោះជីងធានសេងដោយធ្វើអនុប្រយោគពីសម្បត្តិសាធារណៈរបស់រដ្ឋមកជាសម្បត្តិឯកជនរបស់រដ្ឋលោកជីងធានសេងត្រូវបានគេស្គាល់ថាជាអុកញ៉ាម្នាក់និងជាអគ្គនាយកក្រុមហ៊ុនភ្នំពេញ Precast Plan កំពុងកាន់កាប់គម្រោងដីរដ្ឋជាច្រើនលើផ្នែកសាងសង់ហេដ្ឋារចនាសម្ព័ន្ធអុកញ៉ារូបនេះជាកូនប្រុសអ្នកអុកញ៉ាឡៅមេងខិននិងអ្នកអុកញ៉ាជីងសុភីបហៅយាយភូដែលយាយភូជាអនុប្រធានកាកបាទក្រហមកម្ពុជាជាមនុស្សស្និទ្ធនឹងលោកស្រីប៊ុនរ៉ានីដែលជាប្រធានកាកបាទក្រហមកម្ពុជាដែលគាត់គឺជាភរិយារបស់លោកហ៊ុនសែនខ្ញុំសែនសច្ចៈ VOD